សំដី ជឿទៀតអានេះវារត់តែស្ទាវាមើលអញអញភ័យយយវាស្រួលសោះ ដល់បង យល់គ្នាមកយប់អីនៅនេះទៀត អឺបើគ្នាយើងស្ដាប់អត់បានណាខាទៅដបងស្ដាប់វិញណាគ្នាយើងចឹងមិនថាអូយគ្នាយើងប្រុសប្រុសប្រយ័ត្នមែនតែនដើរលេងមួយប្រុសគ្នាឯងទៅកុំស្រួលដែរវាស្ទាបយើងគេហៅគេ អត់ស្គាល់ដែរ នេះកំប៉ុងតែតែណែណែហេណែណែ ទីស្រី វិញយើងខ្សឹបសឹបទេ យកមើលអត់ដេកហ្នឹង OK អញ្ចឹងនេះគឺជាវីដេអូទី2នៃ vlog យើងទៅលេងសៀមរាបហើយយើងមកលេងដំបងគេពេលផឹកថ្ងៃដំបងហ្នឹងគឺប្រទេសស្រីអញថតវីដេអូដែរហើយដែរទេ អត់រុកអី គេបោកប្រើទេកុំជឿ ទិញបោកគេទៀត អូយហ្នឹងហើយគ្នាយើងអាមួយមុនហ្នឹងវាឈ្មោះអាញុកហើយអាហ្នឹងខូចមែនតើគ្នាយើងឲ្យឃើញបានណាណាគាត់គេសើមិត្តភក្តិគេណោះថាថតរូបបានស្អាតគេរកថើបមិត្តភក្តិគេសោះវានេះឆ្អទៅរកថតឲ្យគេដែរយ៉ាប់មែនអាហ្នឹង នេះអាផ្លាអាផ្លាអាបត់សុំនេះ នេះឈឈឈគេនេះ គេគេពងសម្ភាសហើយពីរអ្នកនេះវិញគឺពងឆ្លោះគ្នារឿងក្បាច់អីណាចម្លាក់អីហ្នឹងណាដោយសារខាងប្រុសនេះគេស្ថាបត្យកម្មហើយខាងស្រីនោះគេបញ្ញាបត្រមកពីជប៉ុនអញ្ចឹងអូគេនិយាយគ្នាឆ្លោះប្រកែកគ្នាតសពេជ្រសពេជ្រជំលឺអសពេជ្រទេ OK យើងដើរមើលប្រាសាទចប់អស់ហើយមកខាងក្រោយប្រាសាទគេមានផ្លូវលំមានសត្វត្រីយំខ្យល់បក់តាសៀកតាសៀកមកហើយថ្ងៃចាំងពីលើក្បាលមកគឺស្អាតខ្លាំងមែនតើគ្នាយើងហើយហើយវា peace ខ្លាំងណាស់ណាអោបអោបជុំណែជុំណែ2 3អញ4 4ចុះនៅម៉ែនេះជុំហ៎ OK OK 5ជុំ OK OK តាមពិតទៅគឺខ្ញុំចង់កាត់វីដេអូមួយថ្ងៃទៅជាមួយវីដេអូហ្មងដើម្បីកុំឲ្យគ្នាយើងមើលឃើញសភាពវាតែតែប៉ុន្តែខ្ញុំគិតថាវាមាន detail សម្រាប់ពួកខ្ញុំដែលជាអ្នកទៅដើរលេងខ្ញុំចង់ឲ្យពួកគាត់ពេលដែលគាត់មើលវីដេអូ vlog របស់ខ្ញុំឡើងវិញហ្នឹងគឺគាត់ feel ថាយ៉ាវាមាន memory ច្រើនពួកយើងមាន memory ច្រើនអញ្ចឹងហើយមកប្រាសាទប្រហែលខ្ញុំដាក់មកវីដេអូទៅ